ียนไอดอลรถดาวกาลตีปุ่นเวียจาร์ออดดิสันไอ้เรื่องนี้สมตอเพียบริกเรียจมวยปักกระจนไม่รู้มกปิดแค่ตะแก้วกอดคือชี้กำลังสองห้ามาเนี่ยเมื่อตะกอดซ้อมส่วนขยมเฮียนในใยทาบากดชิ้นไปรัวกอดปัจจิคลายชี้ดาราจมเรียงต้นละใบแต่ทั้งไอ้ขังมกอย่างปัดประกอดសុខភាពគឺជារឿងចាំបាច់នៅពេលណាដែលយើងមានសុខភាពល្អនោះយើងនឹងមានឱកាសជាច្រើនក្នុងការឈពោះទៅរកក្តីសុខរបស់យើងដូច្នេះហើយទើបខ្ញុំបាទតែងតែចំណាយពេលវេលាដើម្បីពង្រឹងសុខភាពរបស់ខ្លួនឯងឲ្យបានរឹងមាំសម្រាប់អាជីពជាគ្រូពេទ្យគឺជាក្តីស្រឡាញ់របស់ខ្ញុំព្រោះខ្ញុំមានឱកាសដើម្បីជួយមនុស្សជាច្រើនអ្នកហើយទន្ទឹមនឹងអាជីពជាគ្រូពេទ្យខ្ញុំបាទក៏មានក្តីស្រឡាញ់មួយផ្សេងទៀតគឺខ្ញុំបាទតែតែចិញ្ចឹមចិត្តចង់ខ្លាយទៅជាតារាចម្រៀងអាជីពមួយរូបដល់ល្បីឈ្មោះហើយខ្ញុំបាទក៏ធ្លាប់ព្យាយាមបង្ហាញនូវសមត្ថភាពក៏ដូចជាចូលរួមប្រកួតប្រជែងនៅក្នុងការប្រកួតផ្សេងផ្សេងក៏ធ្លាប់បានទទួលឱកាសដើម្បីចូលរួមប្រឡងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយឥឡូវនេះខ្ញុំបាទបានទទួលឱកាសថ្មីជាមួយនឹងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4ខ្ញុំបាទនឹងប្រើប្រាស់ឱកាសថ្មីនេះឲ្យបានល្អហើយបងប្អូនទាំងអស់គ្នានឹងទទួលស្គាល់រូបខ្ញុំបាទនោះក្តីសម័យរបស់ខ្ញុំមកខ្លាយវិជាការផ្ទាល់ Yes okay on បាទសេរីជំរាបសួរអូនស្ដាយរៀបចំខ្លួនសង្ហាអរគុណអរគុណចាអូនមានឈ្មោះអីដែរបាទខ្ញុំបាទសឹមច័ន្ទពន្លឺពន្លឺអាយុប៉ុន្មានអាយុ29ឆ្នាំ29ឆ្នាំបាទហើយរាល់ថ្ងៃខ្ញុំបាទបម្រើការងារជាគ្រូពេទ្យនៅគ្លីនិកឯកជនមួយអូគ្រូពេទ្យបាទជាគ្រូពេទ្យហើយហេតុអីបានចង់ខ្លាយទៅជាអ្នកចម្រៀងក៏ប៉ុន្តែគឺអារម្មណ៍ស្រឡាញ់ហ្មងស្រឡាញ់តាំងពីតូចមកចាប៉ុន្តែរហូតមកដល់ពេលដែលចូលសាកលវិទ្យាល័យហើយបានយើងដឹងថាអារម្មណ៍ដែលយើងស្រឡាញ់សិល្បៈនិងចង់នៅជាមួយសិល្បៈវាយ៉ាងម៉េចអូខេបាទហើយធ្លាប់មានបទពិសោធន៍ជាមួយការប្រឡងប្រជែងអត់ខ្ញុំធ្លាប់បានពេលដែលខ្ញុំចេញទៅរៀននៅក្រៅប្រទេសខ្ញុំបានចូលរួមការប្រឡងកម្មវិធីប្រឡងចម្រៀងមួយអញ្ចឹងប្រទេសណាដែរអាចវៀតណាមហ៎វៀតណាមអូចាអរគុណហើយការលើកយកបទចម្រៀងទៅប្រឡងហ្នឹងកាលហ្នឹងប្រឡងបទអីដែរកាលហ្នឹងប្រឡងបទភាសាវៀតណាមអូចាចាំបងអាចនិយាយភាសាវៀតណាមបានដែរអាចនិយាយបានចាចាគាត់ប៉ែតគាត់ទៅរៀនប៉ែតវៀតណាមហ្នឹងហើយរៀនប៉ែតអូដល់ឃើញលោកគ្រូប៉ែតចឹងខ្ញុំទៅចង់ឈឺហ្មងចឹងភ្លាមមកឈឺកន្លែងណាបងឈឺកន្លែងណាឈឺកន្លែងណាចាំអូនគឺឈឺបេះដងមិនបាច់ទេមិនបាច់គ្រូប៉ែតទេឈឺល្មមល្មមបងរៀចហើយណាបងរិទ្ធទៅជួយបានទេបាច់ទេបើរៀចយកពាត់ផ្ដៅហ្មងអត់ទេចាំមកគ្រូប៉ែតចាក់ថ្នាំមិនមែនចង់ចាំលោកគ្រូប៉ែតប៉ុណ្នេះបានទេឥឡូវអញ្ចឹងខ្ញុំចង់សួរបងលៀនថាចង់បានមជុលប៉ុណ្ណាយកអាធំជាងគេអូនមជុលចាក់គូបងលៀនចូលចិត្តមកមជុលបងលៀនបងលៀនចូលចិត្តមជុលប៉ុណ្ណាអូនៅគ្លីនិកខ្ញុំមានមជុលច្រើនប្រភេទហ៎បងចាទៅអើយអូនទៅអាយុប៉ុនខ្ញុំហើយរូបរាងប៉ុនខ្ញុំក៏ចាក់មជុលប៉ុណ្ណាចាក់ធំជាងគេហើយនិយាយទៅប៉ុណ្ណាក៏ចាក់បានដែរបងអត់តែបងចង់ចាក់ប៉ុន្តែបងសុំសំណុំពរឲ្យចាក់ហើយទុកមុខមជុលក្នុងដកតាសារាងចេញបានហើយគាត់ធ្វើបបគ្នាគាត់ចិត្តទៅសាឈឺអត់ទេបើគ្រូពេទ្យគ្រូពេទ្យសង្ហាអញ្ចឹងអាសាធ្វើឈឺបន្តិចអរគុណច្រើនកូនអ្នកជំងឺប្រព័ន្ធនេះអាចមើលថែបានទេបានបងព្រោះអ្នកជំងឺនេះអត់នេះនៅដើរព្រិលធម្មតាគាត់អាចឃើញគ្រូពេទ្យមានឈឺភ្លាមមក
តោះឃើញខ្លួនបានឈឺអត់ទេអ្នកជំងឺនេះធ្វើទុកតពាក់កដាតយប់ទេអាការៈមិនខ្លះមើលទៅយប់សម្រាប់សរសៃពេលយប់សម្រាប់សរសៃធ្វើទុកពេលភ្លឺអើពេលទៀបភ្លឺអញ្ចឹងហ៎ដូចបង្រិតដែរអូបង្រិតនឹកឃើញធ្វើទុកធ្វើទុករត់បុកអញ្ចឹងមិនទុកក៏សារមិនមកទៅបងជាងវិញរៀបចឹងអត់អត់ទេខ្ញុំដែរទៅបងជាងមកអីគេទូទៅអ្នកខ្លះគេច្រើនមានគ្រូពេទ្យប្រចាំគ្រួសារប្រចាំខ្លួនណាអើយទុកអនាគតឲ្យលោកគ្រូពេទ្យផងអូខេនិយាយលេងទេដល់ថាតែឃើញគ្រូពេទ្យមែនទេបងពួកបងចែកនិយាយលេងដល់ថាគណៈកម្មការបង single ច្រើនបាទអញ្ចឹងចេះតែចែកម្លែកបទពិសោធន៍អីខ្លះខ្លះហើយណែនាំលោកគ្រូពេទ្យក៏លោកមានចំណាប់អារម្មណ៍អ៊ីចឹងណាបាទខ្ញុំក៏អត់តន់មានដូចគ្នាបង single ដូចគ្នាទេអញ្ចឹងមិនបានអត់មានចុះយើងទៅមកបងអត់ឲ្យមើលទៅលោកគ្រូពេទ្យឲ្យកូនកាប់ចឹងឲ្យរំលងមួយតើលោកគ្រូពេទ្យគាត់ប្រាប់ថាគាត់ទៅមកដល់ដែរអញ្ចឹងណាហ្នឹងហើយឥឡូវរំលងគាត់ទៅដើម្បីឲ្យគាត់បានស្វែងរកអនាគតអញ្ចឹងលោកគ្រូពេទ្យបាទលើក្រោយថត MV មកខ្ញុំមកបត់ឬនៅសួរចិត្តគេផងនោះឥឡូវពងសួរឥឡូវចេះទៅបងអណិតគ្នាអូនអណិតអត់ទេបាត់អលីនចេញទៅអីនេះអ្នកម្ដាយកំសត់ចឹងខ្ញុំទួអីបងខ្ញុំទួអីទួកូនកូនណាមកជីកអូអូទៅបាត់អលីនអូយហើយឡាគ្នាស្យ៉ងអារម្មណ៍ឲ្យវាមានគេហៅថារំញោចអារម្មណ៍តិចមិនបានអូញោចទៀតណាអត់ទេចូលចូលអូនពន្យល់ពាក្យញូចមែនទេដល់តែញូចឯនឹងពើតខុសគ្នាអត់ទេដល់សារតែគាត់មកគាត់រៀងសង្ហានិយាយទៅខ្ញុំរៀងអៀនគាត់មែននិយាយទៅរៀងអៀនមែនអរគុណបាទសម្រួលអារម្មណ៍សំខាន់បេក្ខជនបាទអារម្មណ៍ឯងសំខាន់គណៈកម្មការរបស់យើងនេះសម្រួលអារម្មណ៍គាត់សម្រួលអារម្មណ៍បន្តិចមែនហ្នឹងណាបាទបាទងរិតមួយស្ទៀបខ្ញុំមកខ្ញុំក្តៅខ្លួនមែនក្តៅមែនតើណាចំហាយក្តៅចេញពីក្នុងខ្លួនបងអត់ដឹងថាមូលហេតុអីមកគាត់ឡើងកំហងហើយហ្នឹងហើយមែនតើអូនអូខេហើយចឹងតាប្រាជ្ញអីបងអូនយើងអត់មិនទេអត់មិនទេអត់មិនទេអត់ទេអូនឃើញអត់ពេលណាយើងគេហៅថា single you ពេកទៅពិបាកចឹងណាបងអត់ទេបងផ្ដាំគូពេតតើបងមិននិយាយអូនណាបងផ្ដាំថាលោកគូពេតឆាប់ព្រោះបាទអរគុណអូយភ្លេចវិញព្រោះហ្នឹងខ្ញុំចូលចាំជ្រៀងពលឹងហ្នឹងបោះស្រីបត់គេដែរថ្ងៃនេះខ្ញុំលើកបត់ Hello by Beyoncé អូយអូ Hello វៀតណាមហើយចេះជ្រៀងភាសាអង់គ្លេសចេះជ្រៀងបត់ខ្មែរអត់ខ្មែរចេះបងសំលាក់តិចសិនអូគេមានអីពិសេសអញ្ចឹងចាំមើលតើការបញ្ចេញសមត្ថភាពបានកម្រិតណាណោះចាតាហើយលីនអាចទៅត្រង់យកខ្ចប់ចាប់ដើមWell, baby, that's I'm falling down. And didn't even put up a fight.
that didn't even make the sound. I found a way to let you in, but I never really had a doubt. Standing in the light of your halo, and got my angel now. It's like I've been awakened, every rule I have you breaking, and the risk that I'm taking. I know we're gonna start you up, and everyone I'm looking at, I'm surrounded by your embrace. And baby, I can see your halo, you know you're my saving grace. And everything I need and more is written all over your face. 'Cause baby, I can see your halo, I pray it won't fade away. Halo, I can see your halo, I can see your halo, I can see your halo. Halo, your halo, your halo, I can see your halo. Everyone I'm looking out, I'm surrounded by your embrace. And baby, I can see your halo, you know you're my saving grace. And everything I need and more is written all over your face. 'Cause baby, I can see your halo, I pray it won't fade away. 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 Halo. អលិនតើណាតើណៃលិនមកបាទឥឡូវហ្នឹងអារម្មណ៍របស់អលិនហ្នឹងកំពុងតែបាត់អីគេបាក់អាវមកលៀបព្រីកាឡាលៀបឯងចេញបាទហើយបាទដល់ពេលចឹងបបាក់អើយលោកក្នុងលោកស្នេហ៍បងបាត់ហ្នឹងដាក់បាត់ហ្នឹងនេះ I found the man yeah stronger than anyone I knew yeah 'cause we were just kids when we fell in love not knowing what it was. I will not give you up this time, darling, just kiss me slow. Your heart is all I own, I'm in your eyes, you're then mine, baby. អបអរសាទរអបអរសាទរអបអរសាទរបងណាអបអរសាទរបងទាំងពីរជូនពរជូនពរក្នុងពិធីមង្គលដល់អញអញអេខ្វាន់ចឹងសោះអូយសោះទេអូយ calm down calm down ណាកុំនាំខ្ញុំភ្លើតភ្លើនចាំមកភ្លើតភ្លើនខ្លួនឯងបងអត់មាននាំអាណេះភ្លើតភ្លើនសោះអាណេះភ្លើតភ្លើនខ្លួនឯងអរគុណ
អើយអរគុណវលីអើយគួយឡើងក្រៀមផ្អែមិញឥឡូវមានទឹកសន្សើមមកប្រោះព្រំភ្លាមភ្លាមហ្មងណាស្អែងក្រៀមផ្អែចាអើយបងតែឃើញមុខអូនឯងរីកហ្មងចង់និយាយថារីកដូចក្របជីអញ្ចឹងណាហើយមុនហ្នឹងឡើងក្រៀមដូចមិននិយាយអញ្ចឹងណាតែប៉ុណ្ណឹងណាចង់ឲ្យរួមវិញក៏ពិបាកដែរតារីកប៉ុណ្ណឹងហើយរីកប៉ុណ្ណឹងហើយពិបាកហើយបងចុះគាត់ថាបរីកហើយចង់រួមវិញយកទៅហាលថ្ងៃហ្នឹងក៏ម្យ៉ាងណាអាចធ្វើបានណាប៉ុន្តែប្រយ័ត្នមួយបងប្រយ័ត្នក្រៀមក្រៀមចឹងអាចទៅជីជ្រួញទៀតអត់ទេអាលីនណាជីអាលីនជីវិតអមតៈក្រៀមហើយត្រាំទឹកវិញរីកទៀតតែឥឡូវនេះចង់និយាយថាបងប្រុសមួយដែលមកមើលលីនណាមកចៃចាបងប្រុសមួយដែលមកមើលលីនណាអូបាទណាគេអត់ទៅអត់មានទឹកមកម្នាក់ឯងតែខ្ញុំទៅដល់ផ្ទះដែរបងអាយ៉ាអូនឯងអត់អីដឹងដល់ផ្ទះហើយមិនគាត់មិនចេញពីនឹងរួចអត់ទេអូខេចង់និយាយថាចេះអត់មានអីជីកទៅផ្ទះវិញបងសុំញ៉ាំប្អូនទៅមួយផងអត់មានអីទីទៅឯងអត់មានទីទៅបងខ្ញុំជីផាសអាប់មកណាស្មាចិត្តជីផាសអាប់ទៅផ្ទះមួយខ្ញុំវិញបានអត់អីទេបើសិនមិនណាបងជួយជូនទៅផ្ទះបាទកាមេរ៉ាចឹងទៀតលោកអើយលោកតែតាមដឹងឮសូរថាគេបើកឡានយកទៅមុននេះចាំឲ្យរត់តាមឡានណាទៅវាទៅតាមជាមួយប្អូនទៀតអូខេអូយវិញវត្តឲ្យខ្ញុំមកហុកហើយអូខេលេងប្រមូលមកវិញប្រមូលមកវិញឥឡូវបងៗនិយាយមុនសិនណាខ្ញុំសុំពេលប្រមូលតិចបងអូខេជារឿងដែលពួកបងទាំងអស់គ្នាមានការប្រយ័ត្នអើដោយសារទីអួយភ្ញាក់ផ្អើលថងថាប្អូនទៅរៀននៅឯប្រទេសវៀតណាមហើយបានប្រឡងចម្រៀងនៅទីនោះទៀតហើយក៏បានមកបង្ហាញសមត្ថភាពនៅការប្រឡងចម្រៀង Cambodian Idol រដូវកាលទី4របស់យើងហើយជាពិសេសគឺបានបញ្ចេញសមត្ថភាពបានយ៉ាងគួរឲ្យសរសើរសឹងថារចំណុចចាប់ពីចំណុចខ្វះខាតនឹងអត់បានជាពិសេសបានកែច្នៃនៅបទចម្រៀងមួយបទនេះជា version មួយសម្រាប់ខ្លួនឯងហើយក៏សាងនៅរូបភាពដែលធ្វើឲ្យគេចងចាំយើងបាននៅក្នុងរដូវកាលទី4នៃ Cambodian Idol ហើយចង់អរគុណមួយទៀតគឺធ្វើឲ្យបងស្រីរបស់បងគឺមានស្នាមញញឹមរីករីកដោយក្របជីភាសាទៀតមែនតាតែឃើញមកអូនឃើញគាត់សុបាយចិត្តបងសុបាយចិត្តទៅនោះដឹងយ៉ាងម៉េចចាអរគុណណាស់ថ្ងៃនេះបងសុបាយចិត្តហើយរីករាយនៅដែលបានឃើញវត្តមានអូនចាមកជាកញ្ចប់ក្នុងការបញ្ចេញសមត្ថភាពបើសិនជាយើងមកតែធំភាពស្អាតមកមុខណាចាតែបញ្ចេញសមត្ថភាពទៅបងខកចិត្តនឹងក៏ពិបាកចាបងក៏មិនចង់ដល់ទៅពេលឥឡូវហ្នឹងគឺឃើញប្អូនមកទាំងរូបរាងទាំងសមត្ថភាពច្រៀងគឺនិយាយពីថាច្រៀងបងដូចរហមមិនដឹងថាខមមិនថាយ៉ាងម៉េចមិនមែនណាបងនិយាយតាមត្រង់ពេលខ្លះព្រោះឲ្យបងក៏ធ្លាប់ច្រៀងជំនាញមួយបាត់ហ្នឹងគឺវាមានចំណុចដែលយើងត្រូវពិបាករត់ទៅដល់កន្លែងដែលនិយាយទៅកន្លែងដែលពិបាកគឺពិបាកធ្វើពិតមែនប៉ុន្តែសម្រាប់ប្អូនគឺរលូនមែនតើដូចជាបងដូចបងនិយាយថាដូចក្មេងបរទេសច្រៀងមូលហេតុអីដែលសារកំពង់កពេលខ្លះទៅកំពង់កតារាចម្រៀងខ្មែរជាទូទៅយើងអាចបានវឹកហាត់វាមានកម្រិតណាមួយដែលយើងបញ្ចេញច្រៀងជាពិសេសគឺច្រៀងនៅតុងបទចម្រៀងបែបបរទេសហើយធ្វើបែបដូចអូនកំពុងតែច្រៀងបទមិញហ្នឹងគឺមិនងាយទេធ្វើអត់ងាយបានទេហើយដល់ពេលអឿនកលុកកលាក់របស់ប្អូនគេហៅ vibre នឹងចុះឡើងរបស់ប្អូនគឺស្មើដូចមនុស្សដែលបានសិក្សាច្បាស់លាស់អំពីសមត្ថភាពក្នុងការច្រៀងនឹងតែម្ដងអរគុណបងអរគុណបងស្រីយើងទៅស្គាល់លេនេះហ្នឹងហើយអរគុណបលឺ
ស្វាគមន៍មកកាន់ Cambodian Idol រដូវកាលទី4ហ្នឹងហើយពលិថាទៅតែមកពីប្រទេសវៀតណាមដែលសារយឺតទៅហ៊ានប៉ែតនៅទីនោះហើយធ្លាប់ចូលរួមប្រកួតប្រជែងនៅប្រទេសវៀតណាមក្នុងកម្មវិធីគេដែរនៅប្រទេសវៀតណាមក៏ប៉ុន្តែនៅទីនោះខ្ញុំបានចូលរួមកម្មវិធី The Voice កាលពី2018 The Voice ចា៎បាទបាទឥឡូវហើយក៏ប៉ុន្តែឥឡូវក៏សប្បាយចិត្តដែរហើយក៏ប៉ុន្តែចង់ចូលរួមនៅស្រុកខ្មែរយើងយូរណាស់មកហើយបងប៉ុន្តែយើងនៅខាងនោះយើងអត់អាចមកបានអូខេចូលសិក្សាចូលសិក្សាបងចង់សួរបើលើវិញបើសិនជាប្រៀបធៀបពីកម្មវិធីប្រឡងជំនាញនៅក្រៅប្រទេសវៀតណាមហើយនិងកម្មវិធី Cambodian Idol នៅក្នុងប្រទេសខ្មែរតើភាពខុសប្លែកគ្នារបៀបមិនដែរហើយសម្រាប់បើលើពេញចិត្តអត់ចំពោះការរៀបចំមួយនេះក៏ប៉ុន្តែការរៀបចំមួយនេះខ្ញុំតន្ទឹងរង់ចាំយូរមកហើយបងខ្ញុំតន្ទឹងរង់ចាំតាំងពីខ្ញុំមកដល់ស្រុកខ្មែរលើកដំបូងប៉ុន្តែអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំសប្បាយចិត្តពេលដែលបានប្រើភាសាកំណើតខ្លួនឯងលើប្រទេសខ្លួនឯងដើម្បីតំណាងមួយពួកបងទាំងអស់គ្នាចា៎បាទពួកឯងនៅនោះខ្ញុំប្រើភាសាវៀតណាមទាំងអស់ចា៎បាទចូលការរៀបចំកម្មវិធីរបស់គេនៅស្រុកគេនៅស្រុកខ្មែរយ៉ាងមិនដែរភាពខុសគ្នាមិនដែរចេះពីការរៀបចំទាំងមូលហ្មងណានិយាយទៅគឺការរៀបចំទាំងមូលគឺមួយឆ្នាំវិវត្តទៅមួយឆ្នាំអញ្ចឹងខ្ញុំអត់អាចប្រៀបធៀបបានដល់ខាងណាល្អជាងទេចឹងអូខេអូខេអូនអូខេអរគុណច្រើនពលឺអរគុណអរគុណមែនតើហើយមួយទៀតជាគ្រូគ្រូពេទ្យម្នាក់នឹងទៅហ៊ានពេទ្យតែយើងធ្វើតាមបេះដូងរបស់យើងដោយសារតែយើងស្រឡាញ់វិថីសិល្បៈមួយនេះហើយពលឺធ្វើបានល្អសម្រាប់ថ្ងៃនេះផ្ទាល់សូមទៅសើចង់ឲ្យចង់ឲ្យថាអ្នកជំនាញម្នាក់ដែលមានមកជាកញ្ចប់ដូចជាពលឺទាំងរូបសម្បត្តិក៏ដូចជាសម្លេងល្អទៀតហើយ credit របស់យើងគឺជាដុកទ័រទៀតអញ្ចឹងពេលខ្លះជាអ្នកជំនាញមកគឺអ្នកសិល្បៈយើងសម្រាប់បងផ្ទាល់គឺមានមោទនភាពប្រតាសម្បត្តិចិត្តមានមោទនភាពណាស់ដែលមានសមត្ថភាពមាន talent មួយនេះហើយគឺអត់កប់ទុកដែលយើងជាគ្រូពេទ្យម្នាក់ហើយយើងស្រឡាញ់ហើយយើងធ្វើតាមបេះដូងរបស់យើងមកដល់ស្រុកខ្មែរភ្លាមយើងបញ្ចេញសមត្ថភាពរបស់យើងអ្វីដែលយើងមានយើងប្រើឲ្យអស់ហ្នឹងហើយសមត្ថភាពជ្រៀងប្រព័ន្ធនេះមកទៀតមានអនាគតល្អជាមួយនឹងសិល្បៈមួយនេះហើយបងពេញចិត្តជាមួយនឹងពលឺអរគុណអូខេយំចង់និយាយតែទលេងប៉ុណ្ណឹងហើយខ្ញុំយយអីសូតម៉េចឯងអត់ទេខ្ញុំអត់មានអីខមមិនច្រើនទេគ្រាន់តែថារំភើបទីមួយឃើញសមត្ថភាពរបស់គាត់មកជាកញ្ចប់តែម្ដងទាំងរូបរាងសង្ហាទាំងការបញ្ចេញសមត្ថភាពទាំងសម្លេងទាំងភាពក្លាហានទាំងស្នាមញញឹមនិយាយទៅគឺសម្រាប់ខ្ញុំគឺហើយយងពេញចិត្តហ៎ពេញចិត្តពេញបេះដូងបងទាំង3ធ្វើម៉េចថ្ងៃនេះខ្ញុំទៅដល់ផ្ទះផងណាបងបាទអូនបងមិនដឹងពីអូនណាខ្ញុំខ្លាចខ្លាចបងពៀតទូកអស់ថ្នាក់ហ្នឹងអត់ទេតាមពិតមែនណាត្រូវខ្លាចមែនពេលខ្លះព្រោះយើងមកអញ្ចឹងអួយបើគណៈកម្មការឡើងអញ្ចឹងយើងពិបាកដែរណាពេលខ្លះខ្លាចគាត់ទប់អារម្មណ៍គាត់បានតាមអីឯងបងជឿលើប្អូនបងដែរចាគាត់រៀងពុះកជ្រោលអញ្ចឹងតែទៅដល់នោះគាត់ទៅយកកសែងខំកសែងឯងតិចទៀតរៀបមានឆ្នាំកញ្ចក់កម្ដៅអត់មានអត់ទេក្ដៅមែនពងឆ្នាំក្ដៅខ្លាំងតោះឥឡូវយ៉ាងម៉េចដែរមើលបងឥឡូវសំខាន់ឲ្យអ្នកណាខកចិត្តឲ្យពិតប្រកបឲ្យបើឲ្យគាត់ជាប់ខាងនេះខកចិត្តអញ្ចឹងហ៎តែបើឲ្យខាងនេះអត់អូបើឲ្យខាងនេះធ្លាក់ខាងនេះខកចិត្តតែបើឲ្យខាងនេះជាប់ខាងនេះសុបាយចិត្តបើឲ្យខាងនេះយើងអត់មានពាក់ព័ន្ធទេ3នាក់យើងដែរយើងពេញការបំរងអូនស្រីយើងទៅបាក់ណាហើយអត់អីទេបងមិនបាច់បំពេញបើសិនជាតាមចិត្តបងហើយបើសមត្ថភាពគាត់ចាំបាច់អន់ចង់បាច់ថាចង់ល្អកកអន់ចិត្តជំនួសបេក្ខជនទៀតនេះទឹកមុខអត់ទេចង់និយាយថាបងកុំដោយសារប្អូនគេលោថាដោយសារប្អូនទៅមិនហ៊ានប្រាប់ចម្លើយពិតបើសមត្ថភាពគាត់ចេញបែបណាបងអាចបានគាត់ថាខ្ញុំនឹងយកហើយអរគុណពលឺបាទអរគុណឥឡូវនេះដល់ពេលប្រកាសលទ្ធផលសម្រាប់ខ្ញុំផ្ទាល់
Yes, yes, yes. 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 Yes.ហើយក៏មិនដែលបាននឹកស្មានឬក៏មិនដែលបានសម័យថាខ្ញុំនឹងបានសម្បត្តិមាននេះដែរបាទនៅវគ្គក្រោយខ្ញុំបាទនឹងបន្តខិតខំប្រឹងប្រែងយ៉ាងណាខ្លាំងជាងនេះបន្តទៀតអរគុណយេអរគុណបងហេមពូទៀនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន